បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំអំពីរបៀបបង្ការទុស្សកភេទទី4របស់យើងជាក្នុងមេរៀនមុនគឺយើងបានដឹងរួចមកហើយទាក់ទងជាមួយនឹងការបង្កើតទុស្សកតាមប្រភេទនីមួយៗជាក្នុងមេរៀននេះខ្ញុំនឹងថែមប្រភេទទុស្សកការបង្កើតប្រភេទទុស្សកប្រភេទទី4អញ្ចឹងប្រភេទទី4នេះគឺយើងចង់និយាយអំពីប្រភេទថាក្នុងលក្ខខណ្ឌទុស្សក2ដែលមានមុខកាត់ពីរផ្សេងគ្នាមានន័យថានៃគោលតម្រូវរបស់យើងមកកាត់ផ្សេងហើយនឹងចុងតម្រូវរបស់យើងមកកាត់ផ្សេងហើយប្រើប្រាស់ជាមួយនឹង factor របស់យើងណាអញ្ចឹងដើម្បីបង្កើតទស្សកប្រភេទនឹងបានគឺទី1គឺយើងត្រូវតែបង្កើតទស្សកជាធម្មតាជាមួយសិនគឺយើងចូលទៅលើពាក្យថា ACE model បន្តមកទៀតគឺយើងចូលទៅលើពាក្យថា column បន្តពីចូល column នឹងហើយគឺយើងធ្វើការកំណត់ទី1គឺយើងកំណត់ប្រភេទមកកាត់នៃទស្សករបស់យើងជាឧទាហរណ៍ដើម្បីងាយស្រួលក្នុងការបង្កើតគឺខ្ញុំបង្កើតថាឧទាហរណ៍មកកាត់ទស្សករបស់យើងគឺ map គុណ map ទី2គឺយើងធ្វើការរើសពណ៌នៃទស្សករបស់យើងហ្នឹងយើងคลิก OK ក្រោយពីការคลิกហ្នឹងគឺយើងបានមកកាត់ map គុណ map ហើយអញ្ចឹងយើងคลิกទៅលើ grid line របស់យើងហ្នឹងដើម្បីបង្កើតចាប់អនៃទស្សករបស់យើងអញ្ចឹងនៅក្នុងមេរៀនហ្នឹងគឺយើងមើលទៅថាក្នុងលក្ខខណ្ឌនេះទស្សករបស់យើងគឺមានរៀងបែបហ្នឹងប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញគឺយើងបង្កើតមុខកាត់ទស្សក2ដែលមានមុខកាត់ពីរផ្សេងគ្នាមានន័យថាខាងក្រោមហើយនិងខាងលើគឺអត់ប៉ុនគ្នាទេជាទូទៅនៅក្នុងមេរៀនហ្នឹងគឺនៅក្នុង tool មួយហ្នឹងគឺយើងធ្វើការបង្កើតមុខកាត់ខាងក្រោមធំជាងមុខកាត់ខាងលើដោយសារតែគិតត្រួតត្រងរបស់ទស្សកហ្នឹងគឺធ្វើការផ្សេងគ្នាណាចឹងដើម្បីធ្វើឲ្យទស្សក2ដែលមានមុខកាត់ពីរផ្សេងគ្នាបានគឺទី1គឺយើងអាចប្រើវិធីសាស្ត្រមុនដែលតាក់ទងជាមួយនឹងការប្រើប្រាស់ជាមួយនឹង AutoCAD 3D Convert ឲ្យទៅជា tool របស់ Advanced Concrete ប៉ុន្តែនៅក្នុងមេរៀននេះគឺយើងមាន tool ជា stretch ដើម្បីកំណត់ថាដើម្បីឲ្យទស្សកហ្នឹងមានមុខកាត់ពីរផ្សេងនេះគឺយើងប្រើប្រាស់ជាមួយ Advanced Concrete តែម្ដងអញ្ចឹងដើម្បីធ្វើវាតើយើងធ្វើដូចម្ដេចអញ្ចឹងយើងតិច level ទស្សកដែលយើងបានបង្កើតហើយបន្តមកទៀតគឺយើងចូលទៅលើពាក្យថាdisplay element ប្រោប្រតិសិទ្ធិរបស់យើងនឹងលើពេលមកវានៅបានផ្ទាំងមកយើងនៅក្នុងមេរៀនមុនគឺខ្ញុំបាននិយាយតាក់ទងជាមួយនឹង modification factor section ទេក្នុងមេរៀននេះខ្ញុំបង្ហាញអញ្ចឹងឧទាហរណ៍ថាក្នុងលក្ខខណ្ឌនេះខ្ញុំចង់បានមកកាត់ទស្សកខាងលើយើង1ម៉ែត្រគុណ1ម៉ែត្រប៉ុន្តែខាងក្រោមយើងចង់បាន1ម៉ែត្រខ្លះគុណ1ម៉ែត្រខ្លះតែយើងធ្វើមកអញ្ចឹងកន្លែងនេះតាក់ទងជាមួយនឹងមេគុណរបស់យើងមានថាបើសិនជាយើងបញ្ចូលមេគុណ1មានថាខាងក្រោមហើយនិងខាងលើគឺតម្លៃវាស្មើគ្នាប៉ុន្តែក្នុងលក្ខខណ្ឌអូទីថាបើខ្ញុំបើសិនជាខ្ញុំចូលមេគុណវា1កន្លះអញ្ចឹងមានន័យថាយ៉ាងម៉េចមានន័យថាខាងលើរបស់យើងនេះមកកាត់1ម៉ែត្រគុណនឹង1ម៉ែត្រខាងក្រោមគឺបាន1ម៉ែត្រកន្លះគុណនឹង1ម៉ែត្រកន្លះសូមបញ្ជាក់ថាមេគុណនេះគឺអាស្រ័យទៅលើមុខកាត់របស់យើងវាយក 1.5 គុណជាមួយនឹងមុខកាត់របស់យើងមកវាចេញទំហំដែលយើងបង្កើតមកមិនមែនដោយសារតែនៅក្នុងឧទាហរណ៍នេះគឺយើងដាក់វា1ម៉ែត្រ1ម៉ែត្រអញ្ចឹងវាបាន1ម៉ែត្រកន្លះហើយវាឡើង 50% ណាអញ្ចឹងយើងគិតអូខេលើវាមកអញ្ចឹងទស្សកហ្នឹងគឺមានទម្រង់មុខកាត់ពីរផ្សេងគ្នាគឺខាងក្រោមកើនឡើង 50% ខាងលើគឺ 100% អញ្ចឹងមានថាខាងក្រោមនេះ 150% ខាងលើនេះគឺ 100% អញ្ចឹងមានថាខាងលើនេះគឺមុខកាត់វាតឹងនឹងបន្តវា1ម៉ែត្រគុណ1ម៉ែត្រខាងក្រោម1ម៉ែត្រគុណ1ម៉ែត្រដើម្បីចង់ដឹងជាក់លាក់គឺយើងអាចមើលជាលក្ខណៈ 2D លើពីដងមកហើយយើងវាយូរវាទៅជា 2D បោះ frame បាទចឹងយើងមើលមើលតើយើងវាស់មើលតើមុខកាត់ខាងលើយើងនេះប្រមាណគុណ1ម៉ែត្រម៉ែត្រគុណនឹងប្រមាណបាទប្រមាណគុណចឹងក្រោមយើងវិញ
គឺ1ម៉ែត្រវាចាក់ស្នាចំដោយសារតែយើងអាច OS លើវាទៅដើម្បីឆែកមើលស្នាមរបស់យើងណាជាងយើងអាចយកដាក់ពាក្យថា particular កែយើងវាតាមតបាទអញ្ចឹងយើងយកវាអញ្ចឹងយើងឃើញហើយតកតូនជាមួយមុខកាត់របស់យើងហ្នឹងគឺមុខកាត់របស់យើងបាត់ហើយគឺ1ម៉ែត្រគូ1ម៉ែត្របន្តមកទៀតគឺ provide ដែលយើងចង់អានបកទៅវាគឺមួយចំណុចហ្នឹងគឺយើងមើលមើល 50% គឺវាឡើងដល់1ម៉ែត្រកន្លះគុណនឹង1ម៉ែត្រកន្លះបាទអញ្ចឹងបើសិនជាយើងចង់បានប្រមុខកាត់កំពុំផ្សេងផ្សេងទៅដល់ស្ដាយទៅលើតម្រូវការរបស់យើងគឺយើងធ្វើការកែប្រែទៅលើមេគុណរបស់យើងហ្នឹងឧទាហរណ៍ខ្ញុំចង់ឲ្យវាកើនឡើង100%ឧទាហរណ៍ខ្ញុំចង់បានវាប្រហែលយើងគុណទៅបើសិនបើយើងនិយាយពីនេះវិញបើសិនបើយើងយកវាត្រឹមតែ1.2ទឹកកន្លះអញ្ចឹងកន្លែងហ្នឹងគឺយើងស្លេចលើវាវិញមកធ្វើរបស់យើងហ្នឹងយើងកាត់គុណវាត្រឹមតែមេគុណ 1.25 ទៅបាទ 1.25 តើវាពិតជា convert ទៅខ្លងហ្នឹង convert មកកាត់របស់យើងហ្នឹងឲ្យទៅជា1.2ទឹកកន្លះពិតមែនចាំវាមកណាត្រូវណាបាទអញ្ចឹងយើងមើលមកទំហំនៃសសររបស់យើងគឺធ្វើការកំណត់បែបហ្នឹងដើម្បីធ្វើការកំណត់មុខកាត់ពីផ្សេងគ្នាគឺយើងត្រូវតែធ្វើបែបហ្នឹងអញ្ចឹងនៅក្នុងហ្នឹងគឺយើងមិនជិះងាយស្រួលហើយយើងចង់បានប្រមាណដល់ប៉ុន្តែហ្នឹងអាស្រ័យទៅលើតម្រូវការរបស់យើងថាប្រសិនបើសសរយើងចង់បង្កើតមុខកាត់ពីផ្សេងគ្នាអញ្ចឹងយើងអាចបង្កើតតាមវិធីសាស្ត្រហ្នឹងបានអញ្ចឹងនៅក្នុងមេរៀនហ្នឹងខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងតកតូនជាមួយនឹងរបៀបបង្កើតសសរដែលមានមុខកាត់ពីផ្សេងគ្នាបាទសូមមក